ឹកនោមផ្អែមប្រភេទទី1និងទី2ខុសគ្នាយ៉ាងម៉េចខ្លះជំងឺទឹកនោមផ្អែមដូចដឹងស្រាប់ជាប្រភេទជំងឺរ៉ាំរ៉ៃព្យាបាលមិនជាសះស្បើយប៉ុន្តែគ្នាយើងនៅតែអាចបង្ការនិងគ្រប់គ្រងអាការៈបានអ្វីសំខាន់ត្រូវដឹងជំងឺទឹកនោមផ្អែមប្រភេទអីឲ្យប្រកបទើបងាយស្រួលក្នុងការប្រើវិធីព្យាបាលប្រកបដោយប្រសិទ្ធភាពថ្ងៃនេះអត្ថបទ Hello Group 8មួយនេះនឹងលម្អិតខ្លះៗអំពីភាពខុសគ្នារវាងទឹកនោមផ្អែមប្រភេទទី1និងប្រភេទទី2ឲ្យគ្នាយើងបានកាន់តែច្បាស់ទី1ស្ថានភាពខុសគ្នារវាងជំងឺទឹកនោមផ្អែមទាំងពីរប្រភេទទោះជាជំងឺទាំងពីរសុទ្ធតែបង្កឲ្យជាតិស្ករក្នុងឈាមឡើងខ្លាំងក៏ប៉ុន្មានប៉ុន្តែមូលហេតុបង្កឲ្យជំងឺគឺបណ្ដាលមកពីកត្តាផ្សេងៗគ្នាជាធម្មតាយើងមិនអាចដឹងច្បាស់កើតជំងឺទឹកនោមផ្អែមស្ថិតនៅក្នុងប្រភេទអ្វីឲ្យប្រកបទេរបៀបសង្កេតជំងឺទាំងពីរប្រភេទនេះនេះយើងមានជំងឺទឹកនោមផ្អែមប្រភេទទី2ច្រើនលើសទម្ងន់ប៉ុន្តែមិនតម្រូវឲ្យចាក់អាំងស៊ីលីនទេដោយឡែកគ្នាយើងឬក៏ចាស់មានជំងឺទឹកនោមផ្អែមប្រភេទ1ត្រូវតែចាក់អាំងស៊ីលីននិងខ្វះទម្ងន់ទៅវិញទោះជាយ៉ាងណាការសង្កេតបែបនេះក៏មិនប្រកបទាំងស្រុងដែរគ្រប់ប្រមាណ 20% នៃគ្នាយើងមានជំងឺទឹកនោមផ្អែមប្រភេទទី2ក៏អាចមានទម្ងន់ធម្មតាភាគច្រើនក៏ពឹងផ្អែកទៅលើការចាក់អាំងស៊ីលីនគ្នាយើងឬក៏ចាស់នៅក្នុងផ្ទះការជំងឺទឹកនោមផ្អែមប្រភេទទី2អាចនឹងលើសទម្ងន់ដូចគ្នាទី2កត្តាខុសគ្នាជំងឺទឹកនោមផ្អែមប្រភេទ1ច្រើនមានតាំងតែពីក្មេងមិនតាក់ទងករណីលើសទម្ងន់ច្រើនមានសារធាតុសេតូនខ្ពស់ក្នុងឈាមត្រូវព្យាបាលដោយចាក់អាំងស៊ីលីនជាចាំបាច់អាំងស៊ីលីនមិនអាចគ្រប់គ្រងជាតិស្ករបានជំងឺទឹកនោមផ្អែមប្រភេទទី2ច្រើនកើតនៅវ័យលើសពី30ឆ្នាំតាក់ទងបញ្ហាលើសទម្ងន់ជាធម្មតាព្យាបាលដោយប្រើថ្នាំពេលខ្លះក៏អាចឈប់លេបថ្នាំក៏មានច្រើនមានជំងឺផ្សេងៗទៀតដូចជាលើសឈាមនិងលើសជាតិខ្លាញ់ជាដើមទី3មូលហេតុនាំឲ្យកើតជំងឺទឹកនោមផ្អែមប្រភេទទី1ទឹកនោមផ្អែមប្រភេទទី1ស្ថិតនៅក្នុងចំណោមជំងឺប្រព័ន្ធភាពស៊ាំប្រឆាំងរាងកាយករណីកើតជំងឺនេះគឺដោយសារតែប្រព័ន្ធភាពស៊ាំបានបំផ្លាញកោសិកាបេតាសែលនៅក្នុងលំពេងនាំឲ្យលំពេងមិនអាចផលិតអរម៉ូនអាំងស៊ីលីនជាហេតុនាំឲ្យគ្នាយើងត្រូវចាក់អាំងស៊ីលីនជាចាំបាច់ដើម្បីជំនួសទួនាទីរបស់កោសិកាបេតាសែលទី4មូលហេតុដែលនាំឲ្យកើតជំងឺទឹកនោមផ្អែមប្រភេទទី2ទឹកនោមផ្អែមប្រភេទទី2មិនមែនដោយសារតែប្រព័ន្ធផ្សាំសម្រាប់កោសិកាបេតាសែលទេដូចទៅវិញទឹកនោមផ្អែមប្រភេទនេះកើតឡើងពេលកោសិការាងកាយមិនទទួលស្គាល់អាំងស៊ីលីនជាហេតុនាំឲ្យអាំងស៊ីលីនมันអាចបំពេញមុខងាររបស់ខ្លួនបានរាងកាយយើងនឹងផលិតអាំងស៊ីលីនច្រើនឡើងច្រើនឡើងហើយយូរទៅសម្ពាធលើកោសិកាបេតាសែលកាន់តែខ្លាំងធ្វើឲ្យកោសិកានេះខូចជាហេតុការផលិតអាំងស៊ីលីនធ្លាក់ចុះរហូតដល់ផលិតលែងបានតែម្ដងទី5ទឹកនោមផ្អែមប្រភេទ2នឹងការចាក់អាំងស៊ីលីនមានករណីខ្លះមានជំងឺទឹកនោមផ្អែមប្រភេទទី2តែតម្រូវឲ្យចាក់អាំងស៊ីលីនដោយសារតែមូលហេតុមួយក្នុងចំណោមមូលហេតុដូចជា
កោសិកាស្គាល់អង់ស៊ីលីនកាន់តែទាបទម្ងន់កាន់តែធ្ងន់រាងកាយកាន់តែមិនស្គាល់អង់ស៊ីលីនពេលកោសិកាលែងស្គាល់អង់ស៊ីលីនមានន័យថាអង់ស៊ីលីនលែងមានប្រសិទ្ធភាពបញ្ចុះជាតិស្ករនៅក្នុងកម្រិតធម្មតាទៀតហើយហើយនេះគ្នាយើងមានកោសិការាងកាយស្គាល់អង់ស៊ីលីនក្នុងកម្រិតទាបច្រើនត្រូវតែចាក់អង់ស៊ីលីនដែលផលិតឡើងសម្រាប់រក្សាលំនឹងជាតិស្ករក្នុងឈាមកោសិកាបេតាសេលចុះខ្សោយបើមានការវិវត្តដល់កម្រិតផលិតអង់ស៊ីលីនច្រើនហួសហេតុមានន័យថាលំពេងកាន់តែធ្វើការធ្ងន់ហើយកោសិកាបេតាសេលនឹងខូចបន្ទាប់មកបញ្ឈប់ផលិតអង់ស៊ីលីនករណីនេះយើងនឹងមានស្ថានភាពដូចគ្នាយើងស្ថិតនៅក្នុងជំងឺទឹកនោមផ្អែមប្រភេទទី1ដែរតម្រូវឲ្យចាក់អង់ស៊ីលីនបំពេញដើម្បីគ្រប់គ្រងជាតិស្ករដោយសារតែជំងឺទឹកនោមផ្អែមទាំងពីរប្រភេទខុសគ្នាมันអាចដឹងមុនយើងគួរតែសង្កេតតាមរយៈចំណុចខ្លះខ្លះខាងលើហើយករណីខ្លះទៀតបើមិនដឹងពីប្រភេទជំងឺទឹកនោមផ្អែមពិតប្រាកដទេគ្រូពេទ្យអាចនឹងធ្វើតេស្តពិសោធន៍មួយចំនួនដើម្បីណែនាំនិងធ្វើការព្យាបាលឲ្យបានត្រឹមត្រូវក្នុងករណីដែលមានសំណួរឬមានចម្ងល់អាចខមមិនសួរនៅខាងក្រោមវីដេអូនេះខ្ញុំនឹងស្វែងរកអត្ថបទល្អៗដែលទាក់ទងទៅនឹងចំណេះដឹងសុខភាពមកចែកជូនប្រិមិត្តស្ដាប់បន្តទៀតអរគុណចំពោះការតាមដានវីដេអូនេះបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងហើយកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំតែម្ដងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត